ប្រកបសាសនាខ្ញុំប្រកបសូមឲ្យប្រកបសាសនាដែលទូទៅអង្គទៅខាងលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសច្ចៈមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណាថេសន្តិបរិញ្ញសុខังពុំមានសេចក្តីសោះបតីត្រាស់អំពីសេចក្តីเมตยงสัตเปโล